អនុញ្ញាតលំអនកាយគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីមិត្តសាសនាសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំឱកាសការងារផ្នែកខាង design គ្រឿងអលង្ការដែលក្រុមហ៊ុនទៀមទាតម្រូវការដូចជាត្រូវមានបបិសោតប្រាក់ខែអាចចរចាគ្នាបានទីតាំងនៅម្ដុំផ្សារធំថ្មីបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចផ្ញើ CV តាមរយៈលេខ Telegram 0775590522ឬក៏ពុកម៉ែបងប្អូនឬក៏មិត្តសាសនាសិស្សចង់ដឹងព័ត៌មានលម្អិតបន្ថែមអាចទំនាក់ទំនងតាមលេខទូរស័ព្ទ0775590522អញ្ចឹងគណៈពេលនេះអេដមីនសូមអរគុណសូមគោរពលា